សម្រាប់ផែនការហិរញ្ញវត្ថុខ្ញុំគិតថាសម្រាប់បទពិសោធន៍ផ្ទាល់ខ្លួនខ្ញុំចាប់ផ្ដើមគិតពីផែនការហិរញ្ញវត្ថុនៅពេលដែលយើងរកចំណូលមកបានហើយនឹងអាចគ្រប់គ្រងចំណាយប្រចាំថ្ងៃប្រចាំខែរបស់យើងណាចានៅពេលដែលយើងចាប់ផ្ដើមមានចំណូលហើយចាំបាច់ត្រូវតែមានផែនការហិរញ្ញវត្ថុដូចគ្នាដែរព្រោះថាយើងត្រូវដឹងថាយើងចូលមកប៉ុណ្ណឹងបើយើងចូលមក10យើងគួរចាយប្រមាណចាយអាចាំបាច់ប្រមាណចាយអាចង់ប្រមាណត្រូវសន្សំប្រមាណនឹងត្រូវតែមានផែនការដោយសារម្នាក់យើងប្រឹងធ្វើការយើងចង់ឲ្យខ្លួនឯងរស់ស្រួលជាងមុនទៀតចាអញ្ចឹងមិនមែនគ្រាន់តែមករស់ទេរស់ឲ្យរស់ស្រួលហើយចង់បានស្រួលជាងមុនទៀតអញ្ចឹងវាត្រូវតែមានផែនការសន្សំហ្នឹងហើយសម្រាប់ខ្ញុំផ្ទាល់អត់និយាយប្រម៉ូទទៅខាងណាទេខ្ញុំគិតថានៅពេលដែលយើងមានចំណូលការសន្សំជារឿងចាំបាច់ហើយនឹងមួយទៀតគឺការធានាជាក់ស្ដែងខ្ញុំចាប់ដើមទិញធានារ៉ាប់រងនៅពេលដែលខ្ញុំយល់ថាខ្លួនឯងមានបន្ទុកយើងមានទំនួលខុសត្រូវយើងជាអ្នកផ្គត់ផ្គង់នៅក្នុងគ្រួសារហើយយើងចាប់ដើមមានចំណូលយើងត្រូវតែចេះសន្សំអញ្ចឹងផែនការហិរញ្ញវត្ថុប្រសិនបើមានបញ្ហាអីមួយកើតឡើងចំពោះយើងអ្នកដែលយើងត្រូវទទួលបន្ទុកនោះគាត់ត្រូវដោះស្រាយមិនអញ្ចឹងខ្ញុំគិតថាអាចជាសារមួយជូនទៅដល់ក្មេងសេរីឬក៏យុវជនទូទៅដែរនៅពេលដែលយើងរកចំណូលមកបានណាកុំភ្លេចឆ្លៀតសន្សំឬក៏ទិញធានារ៉ាប់រងតាមលទ្ធភាពដែលយើងអាចទិញបានព្រោះថាបច្ចុប្បន្នខ្ញុំឃើញធានារ៉ាប់រងក៏គាត់បែងចែកទៅជាប្រភេទផលិតផលដែលសន្សំដែរវាមានការការពារខ្លះវាមានសន្សំខ្លះអញ្ចឹងខ្ញុំពិតជាលើកទឹកចិត្តឲ្យសិក្សាពីត្រង់ហ្នឹងអញ្ចឹងអាការសន្សំបែបធានាហ្នឹងគឺប៉ះសិនបើយើងមានបន្ទុកចាខ្ញុំជឿថាម្នាក់សិតតែមានបន្ទុកចាមានគ្រួសារមានអីអញ្ចឹងគួរតែគិតគូរពីតាក់ទងទៅនឹងការសន្សំការធានាការអីហ្នឹងដែរចាហើយសន្សំកន្លែងដែលមានសុវត្ថិភាពចាប៉ះសិនបើយើងអត់ច្បាស់ទៅលើការវិនិយោគយើងឲ្យមិត្តភ័ក្តិយកលុយទៅរកស៊ីអីវាអាចទៅបានប៉ះសិនបើរឿងល្អប៉ុន្តែអាបញ្ហាកត្តាហានិភ័យវាអាចមានច្រើនអញ្ចឹងការសន្សំយើងបែងចែកទៅគួរតែសន្សំនៅធនាគារសន្សំនៅកន្លែងណាដែលមានសុវត្ថិភាពឬក៏វិនិយោគកន្លែងណាដែលទុកចិត្តឲ្យយើងអាចរកចំណូលតិចតួចអីពីខាងហ្នឹងអញ្ចឹងត្រូវតែមានផែនការចាក៏ពិតបើក្នុងករណីខ្ញុំវិញខ្ញុំទៅតែចាប់ផ្ដើមរៀបចំផែនការហិរញ្ញវត្ថុនឹងប្រហែលជាមួយឆ្នាំចុងក្រោយនឹងដែរទេថ្មីនឹងដែរទេដោយសារតែការនៅរៀនអ្វីត្បិតតែយើងរកចំណូលបានមែនប៉ុន្តែយើងត្រូវចេញគ្រប់ច្រកយើងគិតគង់ខ្លួនឯងយើងព្យាយាមគោលដៅហិរញ្ញវត្ថុខ្ញុំនៅពេលហ្នឹងគឺអត់យកលុយពីអ្នកផ្ទះអញ្ចឹងយើងសឹងថាយើងគ្មានចំណែកសម្រាប់សន្សំទេយើងគាត់ថាធ្វើមិនឲ្យយើងចាយមកគ្រាន់មកគ្រប់យើងក៏មកយកលុយពីអ្នកផ្ទះទៀតព្រោះគាត់ក៏មានអីត្រូវដោះស្រាយផ្សេងទៀតដែរប៉ុន្តែមួយឆ្នាំដែលខ្ញុំចាប់ដើមធ្វើការនេះខ្ញុំចាប់ដើមគិតមកវិញថាខ្ញុំផ្លាស់ប្ដូរគំនិតមួយដែលខ្ញុំគាត់ថាភាគច្រើនគឺយើងគិតមានន័យថាអត់ចង់សន្សំទេនៅពេលមានប្រាក់ខែតិចចាំមានប្រាក់ខែច្រើនចាំសំខ្ញុំគិតបែបហ្នឹងប៉ុន្តែខ្ញុំបានផ្លាស់ប្ដូរមួយរយៈចុងក្រោយនេះខ្ញុំបានផ្លាស់ប្ដូរដល់ខ្ញុំគិតថាបើសិនជាខ្ញុំអត់ចេះសន្សំនៅពេលដែលខ្ញុំមានលុយតិចផងតើខ្ញុំអាចគ្រប់គ្រងលុយខ្ញុំរបៀបម៉េចនៅពេលដែលខ្ញុំបានលុយច្រើនចាអញ្ចឹងអាហ្នឹងខ្ញុំឃើញថាវាជាភាពសំខាន់មួយហើយយើងមានឧបករណ៍ជួយជំនួយខ្លះទៅព្រោះឥឡូវ digital ខ្វះអីguide មកកណោរបៀបនៃការណែនាំសន្សំធ្វើម៉េចឲ្យមានប្រសិទ្ធភាពគួរបែងចែកលុយរបៀបម៉េចវិធីសាស្ត្រ50 30 20គេមានវិធីសាស្ត្រច្រើនណាស់ដែលស័ក្តិសមទៅតាមស្ថានភាពរបស់យើងជាក់ស្ដែងអញ្ចឹងនៅក្នុងការសន្សំបច្ចុប្បន្នរបស់ខ្ញុំមានច្រើនកញ្ចប់ប៉ុន្តែអត់ច្រើនទេតិចធ្វើម៉េចឲ្យតែយើងមានទម្លាប់សន្សំកញ្ចប់ទី1គឺសម្រាប់ emergency package ចាបដិអាសន្នគ្រាអាសន្នណាមួយដែលយើងត្រូវការចាំបាច់កញ្ចប់នេះបើយើងនិយាយចូលដល់ technical ហ្មងគឺយើងសន្សំយើងគិតថាក្នុងមួយខែតើយើងចាយជាប្រចាំអស់ប្រហែលមួយខែឧទាហរណ៍បើសិនជាយើងចំណាយ300ក្នុងមួយខែអញ្ចឹង emergency package នេះយ៉ាងហោចណាស់គួរតែមាន3ខែនៃប្រាក់ដែលយើងចំណាយប្រចាំខែអាប្រាក់នេះគឺយើងទុកសម្រាប់ការពារនៅពេលដែលយើងបាត់បង់ការងារយើងមានហានិភ័យគ្រោះថ្នាក់ការងារណាមួយដែលយើងមើលអត់ឃើញអញ្ចឹងយ៉ាងហោចណាស់បើយើងបាត់បង់ការងារយើងមានរយៈពេល3ខែនៅក្នុងការស្វែងរកការងារថ្មីអញ្ចឹងលុយហ្នឹងគឺអត់ប៉ះហ្មងទុកចោលនៅហ្នឹងហ្មងអញ្ចឹងមានន័យថាបើសិនជាមួយខែ300អញ្ចឹងយើងត្រូវសន្សំឲ្យបាន900ហើយទុកលុយនៅហ្នឹងហ្មងកញ្ចប់ទី2សន្សំសម្រាប់គោលដៅអនាគតខ្ញុំឥឡូវខ្ញុំចាប់ផ្ដើមគិតគូរដល់ការរៀន master អញ្ចឹងខ្ញុំគិតថាយើងនៅក្នុងស្រុកយើងអាចធ្វើនេះធ្វើនោះបានប៉ុន្តែបើយើងទៅក្រៅស្រុកយើងអត់លុយមិនកើតចាអញ្ចឹងយ៉ាងហោចណាស់យើងគួរមានលុយខ្លះយើងទៅដល់នោះយើងនឹងប្រឹងស្វែងរកទៀតហើយយើងអាចនឹងធ្វើការងារអីផ្សេងៗទៀតប៉ុន្តែយើងត្រូវមានលុយខ្លះដើម្បីសកួរយើងទៅដល់នោះយើងអាចទៅយកលុយអ្នកផ្ទះមកទៀតទេព្រោះយើងដល់វ័យនោះហើយយើងកាន់តែត្រូវឯករាជ្យខ្លួនឯងទៀតហើយអញ្ចឹងកញ្ចប់នឹងមួយគឺធានានៅពេលដែលយើងចេញទៅក្រៅយើងធានាថាយើងមានមួយកញ្ចប់សម្រាប់សកួរថាយើងអាចរស់នៅក្រៅប្រទេសបាន
កញ្ចប់ផ្សេងទៀតជាកញ្ចប់សំរយៈពេលខ្លីនៅពេលយើងចង់បានអីមួយ ចា៎ ចង់ដើរលេងចង់ទិញរបស់របរណាមួយអញ្ចឹងយើងកំណត់ឲ្យថារបស់ហ្នឹងតម្លៃប៉ុណ្ណាហើយ break down មកមួយខែគួរដាក់ចូលប៉ុណ្ណាមួយទៀតដែលសំខាន់ដែរកញ្ចប់សំសម្រាប់ដើរលេងខ្ញុំចូលចិត្តដើរលេងហើយខ្ញុំគាត់ថាការងារដែលខ្ញុំធ្វើរាល់ថ្ងៃនេះក៏ប្រឈមនឹងការដោះស្រាយបញ្ហារហូតការងារអីក៏បាក់ដែរមែនតើបងមិនតែគ្រាន់ថាប្រភេទមនុស្សយើងត្រូវការចង់ explore អីថ្មីយូរម្ដងយើងត្រូវការមើលឃើញបរិយាកាសអីថ្មីដើម្បីបាន creative ព្រោះយើងធ្វើការក្នុង creative ចា៎ អញ្ចឹងខ្ញុំកំណត់ថាយ៉ាងហោចណាស់3ទៅ4ខែម្ដងខ្ញុំអាចដើរលេងបាន ចា៎ អញ្ចឹងយើងកំណត់ទៅ3 4ខែយើងត្រូវការបាត់ចិត្តប៉ុន្មានដើម្បីដើរលេងបើលោបាត់ចិត្តដែរទេយើងដើរលេងម្ដងយើងវាយថាយើងចាយអស់100ចុះអញ្ចឹងមួយខែសំ20ទៅ30ដុល្លារទៅ ចា៎ គ្រប់ហើយប៉ុណ្ណឹងអាហ្នឹងការរៀបចំផ្ទាល់ខ្លួនខ្ញុំ ចាល្អមែនតើនិចតកតងទៅនឹងផែនការដែលនិចលើកឡើងមកមិញហើយខ្ញុំអាចនឹងលើកឡើងភាសាទៀតតកតងនឹងផែនការដើរលេងព្រោះថាអាហ្នឹងវាចូលផែនការរបស់យើងបន្ទាប់ហើយអាសុខភាពផ្លូវចិត្តផ្លូវកាយរបស់យើងហ្នឹងអញ្ចឹងការដើរលេងហ្នឹងដែលនិចរៀបចំហ្នឹងក៏វាជាផ្នែកមួយនៅក្នុងការរៀបចំផែនការសម្រាប់សុខភាពរបស់យើងដែរទាំងសុខភាពផ្លូវចិត្តនិងសុខភាពផ្លូវកាយរបស់យើងចាអញ្ចឹងការដើរលេងមិនមែនដើរលេងទាំងអស់សុទ្ធតែអត់ល្អទេចាដើរលេងមានរឿងល្អកុំឲ្យតែដើរលេងជ្រុលតែពាក្យតែពេកទេជ្រុលពេកដែលវាអត់ល្អអញ្ចឹងយើងធ្វើការវាទាមទារឲ្យយើងមានផែនការនៅក្នុងការសម្រាកដែរដើរលេងពេលខ្លះទៅក៏យើងមានការចំណាយមួយចំនួនតាក់ទងទៅនឹងសុខភាពយើងទាំងកាយទាំងចិត្តឧទាហរណ៍អ្នកខ្លះគាត់ស្រឡាញ់តាក់ទងទៅនឹងការហាត់ប្រាណការអីគាត់ត្រូវមានទេអាហ្នឹងក៏មានផែនការដែរគេគាត់ត្រូវបង់ membership fee គាត់ត្រូវទិញញ៉ាំអាហារសុខភាពដើម្បីរូបរាងកាយរបស់គាត់អីហ្នឹងគឺសុទ្ធតែចំណាយជាមួយនឹងលុយផងមានផែនការដែលយើងទៅធ្វើអាហ្នឹងផងចាហើយបើសិនបើតាក់ទងទៅនឹងផែនការសុខភាពផ្លូវចិត្តទៀតរឹតតែរឿងចាំបាច់ព្រោះថាវ័យដូចនិចវ័យដូចខ្ញុំមួយនេះគឺវ័យដែលយើងកំពុងធ្វើការងារផ្នែកផ្សេងៗមកពាក់ព័ន្ធរបស់យើងទាំងច្រើនអញ្ចឹងទាំងផ្លូវកាយផ្លូវចិត្តរបស់យើងទាមទារឲ្យយើងមើលថែរក្សាដែរ